ទី1នៅខ្សែទឹកខាងក្នុងមិនទទួលបានជ័យជំនះទេឥឡូវបដូរទៅនៅខ្សែទឹកខាងក្រៅវិញម្ដងជាមួយនឹងវិជ័យកុមារដែលចូលសែងជ័យរបស់អៃដាមច័ន្ទសុធីចារីឯព្រះអណ្ដងសែងជ័យទទួលបានការឧបត្ថម្ភពីអសនៈអៃដាមសេងទៀងអៃដាមជើងនេះក៏ដូចជាមិនទាន់ថាម៉េចដែរសម្រាប់ព្រះអណ្ដងសែងជ័យថាអត់ទាន់កើតដោយសារថាវិជ័យកុមារដែលចូលសែងជ័យខ្សែទឹកខាងក្នុងនាំមុខទៀតហើយនាំមុខទៀតហើយចាវិជ័យកុមារដែលចូលសែនជ័យនាំមុខទៀតហើយពាក់កណ្ដាលនៃកងពន់ទីចាប់យងកងពន់ទី2ឈ្មោះមកព្រះពលាជ័យគាត់ថាដកកាន់តែខ្លាំងដកកាន់តែខ្លាំងគឺជ្រៃមាសសាកោដែលចូលចាសំទោសវិជ័យកុមារដែលចូលសែនជ័យចាចិត្តដាច់ហើយព្រះដងសែនជ័យឯកសន្តានរូបរាងស្អាតដូចគ្នាទេចាសដូចគ្នាសស្អាតដូចគ្នាតែល្បឿនមិនដូចគ្នាទេដូចគ្នាទេចាពីជ័យកុមារដែលចូលសែនជ័យឈ្នះជាលើកទី2សំបតតទៅទៀតបាទគៀកគ្នាឡោណាគៀកគ្នាឡោមែនតែន